Càl con nơi tốt mà ngồi tất áo khá nhóm ấy là con thông con ngồi tất áo mà bánh chọc chầm nay bầy bom thân nom thai tọp con ai bông mai cùng ao miên cầm miên pi con sờ nong pro lộp mai mai ơi cay pri កូនស្រណងអើយអាត្រីតម៉ែអើយផ្កាយជុំអស់លងឪពុកលោកមានគុណធំកូនស្រែកញ៉ាយកូនយំអើយរំខានលោកសម្រានពេលថ្ងៃនៅហត់ណែលំបាកកាងីពេលយកម៉ាយសន្ធាយាដេកពួនពុំបានកូនស្រែកកូនយំលោកខានណាសម្រានក្រោកចាងអើយស្រវាលោកកូនត្រកងថ្នមបីអង្រួនហើយអង្រួនទៀតមិនអោយកូនយំអោមកចាំងថ្លៃអត់ដំកូនធ្ងន់អ្វីម្លឹងទេកូនស្រាយកូនយំមិនតូនចិត្តទេបីហើយអើយបំពេអើយទៅភ្នែកភ្លេចងងុយដៃមកខាងម៉ែបីអើយដៃមកខាងម៉ែបងអើយម៉ែថ្នមម៉ែម៉ែបងថ្នមកូនគ្រប់គ្នាមានពេលអាសន្នកូនក្រុនណារងៀមកូនបីកូនណាយផ្លាំងគ្នាម៉ែហើយនឹងលោកឪពុកស
su ăn ngon ngồi ya ăn coi sam cọc ngay prak la ngay lóc ở bọc rật rộng tình thân nằm ăn lối ăn căng dọc sải bàn chăm dọc lối áo tình thân nằm ơi mở con áo bàn chi